स्टोविन भाई। Okay, là hiểu chồng thấy to ok ngày tập bóng ngày chuyền thứ mày ai giờ mà thuê cái này bỏ sổ ăn tiền lên là hiểu chồng sẽ làm trong giờ nhầm pi video của con chơi nhầm pi ra thăm bằng tịt video ai cả xa pi cả xuống ra thăm phố lắm thật mới nhầm tơ lá trong ba này vô adapt thằng ai cả xa mua chấm túi đặt trong spider đục chấm mùi cùng cây nhôm nhầm vô đây là phụ mất quạt tha ok quạt tha ai được tôi cho ban ok ai bắt đầu pi giờ này tên sạc hà sạc là ở dạng về phía ngay nơi phía xin mất nâng bởi kì xin mỹ là lớn khi ta khi mà mình cùng càng nghĩ mà rô bộ phục ông phía ra anh tham phô và thêm tiền bây giờ lớn đi phương tên nô mát rào chiêu ai cả xa bẹp phô nô ra anh tham phô ខេត្តកំពតយើងជួបខេត្តមួយខេត្តនៅខេត្តកំពតនៅប្រទេសកម្ពុជាខេត្តកំពតខេត្តមួយខេត្តនៅខេត្តកំពតនៅប្រទេសកម្ពុជាខេត្តកំពតខេត្តមួយខេត្តនៅខេត្តកម្ពុជាមានចម្ងាយ
ាត់មួយស្ថិតនៅប៉ៃខាងត្បូងនៃប្រទេសកម្ពុជាដែលមានចម្ងាយ138គីឡូម៉ែត្រពីទីក្រុងភ្នំពេញនិងមានព្រំប្រទល់ខាងជើងទល់នឹងស្រុកបងសាតខេត្តកំពង់ស្ពឺខាងកើតជាប់នឹងស្រុកត្រាំតក់និងស្រុកទីរីវងខេត្តតាកែវខាងត្បូងជាប់នឹងឈូងសមុទ្រខាងលិចជាប់នឹងស្រុកកំពង់សិលាខេត្តកោះកុងហើយខេត្តកំពតក៏ជាខេត្តមួយដែលសម្បូរទៅដោយធនធានដែរអូខេចឹងហើយណាដែលសំខាន់តកៅដែរបើច្រើនហ្នឹងណានឹងគរីវងខេត្តកំពតណាទៅណាពួកគេណាទៀតតោះចាហើយខេត្តកំពតខេត្តកំពតជាខេត្តមួយដែលសម្បូរខេត្តកំពតទៅដោយជនជាតិរ៉ែជនជាតិរ៉ែជនជាតិធម្មជាតិនិយាយវារ៉ែចាំមកមិញដែលសម្បូរដោយជនជាតិរ៉ែនិងធម្មពលដែលស្រាវជ្រាវបានថាជា 30% ដែលយើងធ្វើហើយបានពាក់កណ្ដាលហើយគឺសរតាបន្តិចទៀតយើងនឹងសរសេរជាអត្ថបទក្រមសម្រាប់ព្រឹត្តិវីដេអូឡើងការងារ teamwork កំពុងតែសរសេរ script អនុគាត់ថាជាអត្ថបទសម្រាប់ជាអត្ថបទរឿងតែនេះយើងធ្វើជាជា script សម្រាប់យើងផលិត video ឯកវិញដីអត់មួយដីអត់អង់ដីអត់ទីតោះនេះយើង50ដែរថោអង់ដីដែរណាទៅតែកណ្ដាលនេះខ្លាចជាភាសាហើយនៅពេលបំលែងភាសាទៅជាភាសាក៏ថ្មលបាយសាច់ពេលយើងរ៉េទៀតអង់4ថ្មកបោអីទៀតឯងខ្យល់កណ្ដាលតែចេញមកនោះគឺវាប្រើទៅច្រើនកន្លែងវាប្រើទៅដល់អាសាច់អស់ហើយនៅមុខវាអង់គ្លេសចុះមានថ្មក៏បោកពីណាវិញនេះមានចោលមកណាស្ដាប់តែស្ដាប់តែអត់ដឹងចេះអីណាអឺខាងមកអត់ច្បាស់ណាណាអឺស៊ីម៉ង់ស៊ីម៉ង់ពីគេណាមេស៊ីម៉ង់មេស៊ីម៉ង់ហើយថ្មកំបោមេស៊ីម៉ង់នោះចេញហ៎នេះមេស៊ីម៉ង់ថ្មកំបោនេះស៊ីម៉ង់អានេះមេស៊ីម៉ង់ទេអានេះស៊ីម៉ង់ហ៎នេះស៊ីម៉ង់ផលិតចេញហ្នឹងយើងសម្រាប់មន្តិសិនបាយថែថងសិនបន្ទាប់មកចាត់វិញចូលទៅវិញតោះបាទ
បាយហើយទៅបន្តការងារទៀតអញ្ចឹងប្រកបទូបោរកស៊ី 70% 70% ជាអញ្ចឹងណា70ប្រកបមុខរបររកស៊ីនៅក្នុងតំបន់នេះប្រកប 70% ជាអីអញ្ចឹងប្រកបរបរ 70% ជីកកងអីប្រកបរបររកស៊ី 70% ប្រជាជននៅប្រជាជនដែលនៅក្នុងតំបន់នេះ 70% ប្រកបមុខបងជាថាដាក់ជាវិញ 70% ប្រកបមុខបងអីអញ្ចឹងបក 70% ប្រកបមុខបងរកស៊ីអត់ទេប្រកបមុខបងជាកសិករមិនប្រកបមុខបងអីប្រកបមុខបងជាកសិករមិនលើប្រកបមុខបងជាឲ្យប្រកបនេះវាបាទយើងលោកចាស់នេះណាប្រជាជនដែលនៅតំបន់នេះ 70% ជាកសិករ 20% ជាអញ្ចឹងបើខ្ញុំដាក់ប្រកបមុខបងទៀតទេមក 70% ជាកសិករ 70% ជាកសិករប្រកបបាយបបកមុខបាយកសិករដូចវាអត់ណោះធ្វើស្រែចម្ការប្រកបមុខរបរធ្វើស្រែចម្ការធ្វើស្រែចម្ការមិនកសិករដូចគ្នាយ៉ាដល់ចេញនេះគឺជាឯកសារវិស័យរ៉ែនិងធម្មពលឥឡូវយើងចេញជាអត្ថបទហីបងតាបងអញ្ចឹងមើលត្រូវតែមកផ្ទះវិញចូលតែមកពីមបាយជួមហ្មងត្រូវតែផ្ទះវិញពេញគុំផ្ទះទៀតតាមណាចឹងស្អីនេះយើងត្រូវការចេញថតណាហើយស្អីនេះគាត់ត្រូវការចេញថតនៅមាត់ព្រែកនៅកប៉ោនឹងជួបព្រះថ្ងៃស្អែកនៅមាត់ព្រែក Yep it's made with bits of real pants